ប្រតិសារបស់ពួកអកញ្ញេះយួនមកជម្រាបបន្តិចទៅចុះលោកនាងភិជាច្រើនអាចជ្រាបរឿងអស់នេះទៅហើយហើយជ្រាបបានច្បាស់ជាងខ្ញុំទៅទៀតដែលខ្ញុំសូមជម្រាបត្រង់ៗថាខ្ញុំអេដមីនចង់ដឹងរឿងរបស់ពួកអាកមនុស្សអស់ទាំងនេះទោះតិចតួចឡើយដឹងទៅនាំតែស្ដុកម៉េចក៏អល់ខ្ញុំបាទបាទមិនចង់ដឹងហើយយកមកនិយាយប្រាប់មានអ្នកស្ដាប់ធ្វើអ្វីនេះជាសំណួរ បាទរឿងវាគឺនៅមានខ្មែរមួយចម្រៀងនគរដែលនៅគិតថាពួកមនុស្សចងរៃក្នុងគណៈបកប្រជាជនគឺជាអ្នកជាតិនិយមជាខ្មែរដែលធម្មជាតិពិតពួកនេះវាជាមនុស្សឱកាសនិយមជាពួកកញ្ចះបរទេសដែលបរទេសវាប្រើសម្រាប់បំផិនភ្នែកអន្តរជាតិសម្រាប់ផ្ដល់នីតិអនុគមភាពឬភាពស្របច្បាប់ឲ្យវត្តមានរបស់ពួកអាកន្តោបដែលពួកនៅពីក្រោយខ្នងបាទ ខ្ញុំដឹងថាមិនថាខ្ញុំខំហែកហួរបអាក្រាតឲ្យលោកអ្នកនាងបានឃើញបានជ្រាបយ៉ាងណានោះទេខ្ញុំក៏មិនអាចធ្វើការផ្លាស់ប្ដូរស្ថានភាពពិតដែលពួកចងរៃអស់ទាំងនោះវាគ្រប់គ្រងប្រទេសកម្ពុជាតាំងពីលើដល់ក្រោមឲ្យចេញផុតអស់ពីខ្មែរបាននោះឡើយគ្មានអាណាព្រមអាគេចងអល់មុខថាវាជាមនុស្សក្បត់ជាតិកញ្ចេះយួនរាល់ថ្ងៃនោះទេខ្ញុំដឹង តែខ្ញុំនឹងបន្តហៅពួកវាអញ្ចឹងព្រោះពួកវាកំពុងតែត្រូវយួនលៀងខួរសន្សំសន្សំទៅហើយសប្ដាហ៍នេះយើងទាំងអស់គ្នាដឹងថាក្រោយដល់អាខ្វាងបានឡើងធ្វើជានាយករដ្ឋមន្ត្រីទីមោងជំនួសចាន់ស៊ីនៅឆ្នាំ1946ស្រ្តីរបស់វាក្នុងគណៈបកប្រជាជននិងក្នុងប្រទេសកម្ពុជាក៏ឃើញមានតែក្រុមរបស់ជាស៊ីមប្រធានគណៈបកប្រជាជននោះតែប៉ុណ្ណោះ ព្រោះចាប់ពីឆ្នាំ1969មកជាស៊ីមបានពង្រឹងមូលដ្ឋានកម្លាំងរបស់ខ្លួននៅក្នុងភូមិភាគពេលយប់របស់ប្រទេសជាពិសេសនៅខេត្តបាត់ដំបងដែលនៅទីនោះក្មួយរបស់ជាស៊ីមឈ្មោះអឹងសមីជាលេខាធិការបកប្រចាំតំបន់ហើយក្រោយមកគឺចាប់ពីឆ្នាំ1976ក៏បានឡើងធ្វើជាអភិបាលខេត្តក្រៅពីនេះជាស៊ីមនៅមានសម្ពន្ធមិត្ត ដែលចាត់ទុកថាមានកម្លាំងខ្លាំងក្លានៅតាមខេត្តសៀមរាបនិងបន្ទាយមានជ័យនោះថែមទៀតតែដែលសំខាន់គឺកាលនោះជាស៊ីមខ្លាំងប្រុសកាន់ក្តាប់កងទ័ពតាមរយៈទំនាក់ទំនងជិតស្និទ្ធនៅចុងទសវត្សឆ្នាំ1976នឹងស៊ិនសុងដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃខណៈនោះហើយក្រោយដែលស៊ិនសុងមានបញ្ហាកៀបគុកចាប់តារាងឯនឹងទៅជាស៊ីម ក៏នៅមានសម្ពន្ធមិត្តសំខាន់មួយទៀតគឺប្អូនថ្លៃរបស់ខ្លួនឈ្មោះសខេងសពថ្ងៃខ្លះទៅជាសម្ដេចសម្ដីអីម្នាក់ទៀតទៅហើយនោះយើងឃើញថាជាស៊ីមមានគ្នាច្រើនណាស់ទាំងក្នុងកងទ័ពទាំងក្នុងគណៈបកប្រជាជនចំណែកឯហ៊ុនសែនវិញកាលនោះវានៅតែជាអនុប្រធាននៅក្រោមក្លៀករបស់ជាស៊ីមរហូតនៅក្នុងរដ្ឋាភិបាលអាណត្តិដំបូងគឺរដ្ឋាភិបាលក្បាលពីរ អរិភាពរវាងក្រុមជាស៊ីមនិងហ៊ុនសែនបានផ្ទុះឡើងដល់កំពូលហ៊ុនសែនព្រួយបារម្ភយ៉ាងខ្លាំងព្រោះចំនួនរវាងភាគីទាំងពីរបានឡើងដល់កម្រិតរហូតដល់កសែតក្នុងស្រុកយកមកសរសេរថាអាចនឹងមានការប៉ះទង្គិចអាវុធរវាងគ្នានឹងគ្នាយោងតាមឯកសារពីស្ថានទូតសហរដ្ឋអាមេរិកហ៊ុនសែនភ័យខ្លាំងក៏បានបង្កើតគណៈកម្មការស៊ើបអង្កេតមួយរបស់រដ្ឋាភិបាល ដាក់ឲ្យសើបផែនការចង់ផ្ដួលរំលំខ្លួនតាមធម្មតាកិច្ចការបែបនេះត្រូវដាក់បន្ទុកឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាអ្នកធ្វើតែនៅពេលនោះសខេងជាសហរដ្ឋមន្ត្រីដូច្នេះហ៊ុនសែនមិនទុកចិត្តក៏ប្រគល់ភារៈនេះឲ្យទៅយូហុកគ្រីសហរដ្ឋមន្ត្រីពីខាងគណៈបកហ្វុងស៊ិនប៉ិចទៅវិញដើម្បីធ្វើការសើបអង្កេតរឿងនេះកាលពីឆ្នាំ2004ដែលកើតមាន កាត់ត្រោនយោបាយពុំអាចបង្កើតរដ្ឋាភិបាលចម្រុះរវាងគណៈបកប្រជាជនហ្វុងស៊ិនប៉ិចហើយនិងគណៈបកសមរង្ស៊ីបានក្រោយបោះឆ្នោតជាតិអនត្តិទី3ឆ្នាំ2003រួចហ៊ុនសែនបានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញហើយបដូរការបោះឆ្នោតគ្រប់គ្រងរដ្ឋាភិបាលពីសម្លេងសម្ងាត់មកជាជំហរដោយការលើកដៃទៅវិញការនេះជាស៊ីមប្រឆាំង ក្នុងឋានៈជាប្រធានប្រសិទ្ធភាពនិងជាប្រមុខរដ្ឋស្ដីទីជំនួសស្ដេចសៀនុដែលត្រង់យាងទៅគង់នៅស្រុកចិន
ជាស៊ីមបានបដិសេធមិនផ្ដល់សច្ចាប័នឲ្យច្បាប់ថ្មីមួយនេះ ហ៊ុនសែនក៏ធ្វើរដ្ឋប្រហារមួយទៀតបាទ ពេលនោះបានប្រើកម្លាំងយោធាទៅឡោមប៉ាត់ផ្ទះ ហើយឲ្យហុកឡងឌី ខ្មោចឲ្យហុកឡងឌី ចាប់ជាស៊ីម យកទៅក្រុងបាងកក ដោយប្រកាសប្រាប់គេឯងថាទៅព្យាបាលជំងឺ ពេលនោះ គឺក្រោយដែលហ៊ុនសែនបានធ្វើរដ្ឋប្រហារឆ្នាំ 1997 មក ហ៊ុនសែនក៏មានកងកម្លាំងយោធាខ្លាំងក្លា អាចធ្វើការបែបនេះបាន យ៉ាងណាក៏ដោយភាពអមិត្តរវាងភាគីហ៊ុនសែននិងជាស៊ីមចេះតែបន្តមានមករហូត នៅឆ្នាំ 2008 ហ៊ុនសែនបានក្តាប់អំណាចយោធាពេញទី ដោយបានដកឧត្តមសេនីយ៍កែកិមយ៉ានដែលជាដំឡងរបស់សខេងយកចេញហើយដាក់ជំនួសដោយឧត្តមសេនីយ៍ពលសរឿនក្នុងតំណែងជាអគ្គមេបញ្ជាការកងយោធពលខេមរៈភូមិន្ទពលសរឿនជាដៃជាជើងរបស់ហ៊ុនសែនមកតាំងតពីទសវត្សឆ្នាំ 1900 80ហើយនៅឆ្នាំ 2011 ខាងភាគីជាស៊ីមសខេងក៏ត្រូវមួយដំបងទៀត រដ្ឋអាខ្វាងបានបង្កើតឲ្យមានភាពជំរងចម្រាស់ពាក់ព័ន្ធនឹងទីប្រឹក្សាបរទេសនិងរឿងលក់អធិពលឲ្យឈ្មោះអញ្ចិនដោយខាងសម្ដេចជាស៊ីមក្នុងរយៈពេលមិនប៉ុន្មានខែតែប៉ុណ្ណោះជាស៊ីមត្រូវកាត់ដៃកាត់ជើងដោយពួកមេអង្គរៈសំខាន់ៗរបស់ខ្លួនដល់ទៅ6នាក់បានត្រូវចាប់បញ្ចូលគុកពីបទចោទប្រកាន់ព្រះផ្ដាសផ្សេងៗ ដែលពួកអាខ្វាងបានបង្កើតឡើងដើម្បីចាប់កំហុសមានតាំងពីបទមានអាវុធខុសច្បាប់ហើយក៏មានថ្នាំញៀននៅក្នុងការគ្រប់គ្រងជាដើមហ៊ុនសែនបន្តពង្រឹងការគ្រប់គ្រងកងទ័ពមកដល់ឆ្នាំ 2012ពេលដែលវាបានដំឡើងសាកកូនប្រុសទី2របស់វាគឺហ៊ុនម៉ាណិតឲ្យជាឧត្តមសេនីយ៍ត្រីនិងជាមេបញ្ជាការរងនៃអង្គភាពស៊ើបការណ៍សម្ងាត់យោធា ដែលមានជាតារាជាប្រធានហើយ3ឆ្នាំក្រោយមកគឺនៅឆ្នាំ2015ពេលហ្នឹងហ៊ុនម៉ាណិតអាយុទៅតែ34ឆ្នាំក៏បានត្រូវដំឡើងផ្កាយឲ្យជាឧត្តមសេនីយ៍ផ្កាយ4ជាមេបញ្ជាការអង្គភាពស៊ើបការណ៍សម្ងាត់យោធាជំនួសអាមេលិតគូតឧត្តមសេនីយ៍ជាតារានោះអាខ្វាងវាចង់ធ្វើស្អីក៏បានទាំងអស់រឿងដំឡើងសាកឲ្យកូនៗវានេះជារឿងធម្មតា សម្រាប់ពួកអាមេដឹកនាំផ្ដាច់ការមុខក្រាស់គ្មានចេះខ្មាស់អៀនបើពួកអាមេអត់ថោងទៀតកាន់តែណាស់ទៅទៀតឧទាហរណ៍អាសៀមពីកោះកពិទាបាញ់វានិយាយប្រាប់អ្នកកសែថាអ្នកណាដែលរិះគន់ការតម្លើងសាក់កូនសម្ដេចលើកនេះអ្នកនោះគឺជាមនុស្សអេតខួរគេថាអញ្ចឹងមានទៅវាទៅមានខួរខួរបង្កងថាបាទជាមួយនឹងមរណភាពរបស់លោកជាស៊ឹមរួមខ្លា នៅក្នុងគណៈបកប្រជាជនក៏មានខ្លាតែមួយដែលជាខ្លាភ្នែកទោលនោះឥឡូវនេះមានស្ដាប់ជាទីគោរពរាប់អានសប្ដាហ៍នេះសត្រូវរបស់ហ៊ុនខ្វាងក្រៅពីប្រជាពលរដ្ឋខ្មែរដែលស្អប់ខ្ពើមជិនណាយនិងនយោបាយផ្ដាច់ការមុខមាត់ដដែលៗពាក្យសម្ដីលើតហួសមាត់ដដែលៗរបស់អនុរដ្ឋមន្ត្រីមេចៅនេះ នោះហើយក៏ឃើញមានតែសុខភាពរបស់វាតែប៉ុណ្ណោះដែលអាចទប់ទល់មិនឲ្យវាបានសម្រេចសុបិនចង់មានអាយុវែងដូចតានាងគឺរហូតដល់90ឆ្នាំនោះបាទបន្ទាប់ពីជាស៊ីមចាថានេះក្នុងដំណើរឆ្ពោះទៅកាន់នរកចន្ទី 69 ក្នុងឋានៈជាកញ្ចេះយួនលក់ស្រុកទេសរបស់ខ្លួនឲ្យសត្រូវ អាខ្វាងក៏បានឡើងកាំងក្នុងតំណែងជាថ្នាក់ដឹកនាំកំពូលនៃគណៈបកប្រជាជនដែល អាយួនហូជីមីញបានបង្កើតហើយឲ្យអាយួនសឺងុកមីញឬអាចារ្យមានកាន់កាប់ពីឆ្នាំ 1951ដល់ 54បន្ទាប់មកក៏គឺមនុស្សកញ្ចេះយួនម្នាក់ទៀតឈ្មោះទូសមុទ្រដែលកាន់តំណែងកំពូលនេះពីឆ្នាំ 1954រហូតដល់ ត្រូវណានាក៏មិនដឹងលោបសម្លាប់ចោលទៅនៅឆ្នាំ 1962 តំណែងនេះនៅទំនេររហូតដល់ឆ្នាំ 66 ទើបស្លុតសឬប៉ុលពតបានឡើងកាន់កាប់ជា
ខ្មែរមែនតែយួនវិជ្ជៈអ្នកបង្កើតបាទហើយក៏កាន់កាប់រហូតដល់ឆ្នាំ 76 ពេលដែលយួនបានប្រគល់ឲ្យប៉ែនសវណ្ណធ្វើជាមេកំពូលម្ដងតែនៅមិនបានយូរប៉ែនសវណ្ណត្រូវចាប់ដាក់គុកពីបទថាក្បត់ផលប្រយោជន៍របស់ពួកអាកន្តោបនៅឆ្នាំ 1960 ពេលនោះអាស្វាហេងសំរិនក៏ចូលមកកាន់ជំនួស បណ្ដោះអាសន្នធ្វើជាទីមោងឲ្យពួកយួនកន្តោបវាចាត់ការនិងប្រជាជាតិខ្មែរពីឆ្នាំ 81រហូតដល់ 89ជិតដប់ឆ្នាំបាទដែលយួនវាត្រូវបង្ខំចិត្តធ្វើជាដកកងទ័ពវាចេញពីកម្ពុជាប្រគល់តំណែងកម្ពូលរបស់គណៈបកប្រជាជននឹងឲ្យជាស៊ីមជាអ្នកកាន់កាប់ហើយក៏កាន់កាប់មកដល់ 5 ឆ្នាំរហូតដល់ថ្ងៃមរណង នៅខែមិថុនាឆ្នាំ 2015ឡងទៅនេះបាទឥឡូវនេះមានអ្នកស្ដាប់ជាទីគោរពរាប់អានមានអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកនិងអ្នកអាន Facebook បានសរសេរទឿនខ្ញុំថាឥឡូវនេះមកវិស្មកាលសប្បាយនៅស្រុកសៀមហើយសូមឲ្យសប្បាយទៅចុះតែកុំភ្លេចការងារផ្សព្វផ្សាយបាទអរគុណដល់ទឿន តែលោកអ្នកដែលទឿនខ្ញុំនឹងក៏បានឃើញនឹងភ្នែកហើយថាខ្ញុំមកនេះមិនសូវបានវិស្មកាលដោយគិតនោះទេព្រោះមួយថ្ងៃមួយថ្វើការរហូតបាទជិតឈួតហើយសប្ដងខ្ញុំដឹងថាគ្មាននរណាគេមកបង្ខំឲ្យខ្ញុំត្រៀមកម្មវិធីធ្វើនេតិនេះថានេតិនោះឥតទំនេរសោះមួយថ្ងៃបែបនេះនោះឡើយតែខ្ញុំក៏នៅតែធ្វើ មិនដឹងជាខ្មោចស្អីវាចូលនឹកនឹកទៅក៏ដូរជាកម្មពីវេរាវាតាមតន់ពេលដែលចាស់ចិត្តងាប់ទៅហើយពុំបានសម្រាកសប្បាយមែនទែនសោះលោកដល់ទឿនខ្ញុំសូមកុំភ្លេចទួនាទីអ្នកផ្សាយសូមលោកកុំព្រួយបារម្ភអីសោះបាទខ្ញុំនឹងធ្វើការរបស់ខ្ញុំតទៅទៀតបាទម្សិលមិញនេះខ្ញុំបាទក៏បានប្រគល់លុយដល់ភារយារបស់លោកបណ្ឌិតកែមលីដែលខាង លោកបណ្ឌិតអ៊ីវបោបាងនៃមូលនិធិបណ្ឌិតកែមលីនៅឆ្នេរខាងលិចសហរដ្ឋអាមេរិកហ្នឹងបានផ្ញើមករឿងនេះខ្ញុំសូមឲ្យចាប់តែត្រឹមនេះចុះរឿងផ្ញើលុយតឲ្យអ្នកនេះនោះខ្ញុំសូមមកច្រើនដងហើយថ្ងៃនេះពីទីក្រុងឡូរដ្ឋម៉ាសាឈូសេតលោកហាងភេងឬភេងអាំងបានសរសេរអ៊ីមែលមកខ្ញុំដូចនេះបាទ លោកសាវិតជាទីគោរពរាប់អានខ្ញុំភេងអាំងសូមដឹងនៅឧបការៈគុណដល់លោកបានជួយផ្សាយនៅដំណឹងនៃបុណ្យខួបមួយឆ្នាំរបស់វីរៈបុរសខ្មែរបណ្ឌិតកែមលីដែលយើងទាំងអស់គ្នាមកពីក្រុងផ្សេងៗជិតខាងរួមមានក្រុងសាវហ្គាសលីនវ៉ូឆេស្ទ័រនិងឡូក្នុងរដ្ឋម៉ាសាឈូសេត បានស្រុស្រួលនាំគ្នាធ្វើកាលពីថ្ងៃអាទិត្យកន្លងមកនៅទីក្រុងឡូរដ្ឋម៉ាសាឈូសេតតាងនាមឲ្យម្ចាស់ទៀនទាំងអស់ប្រហែលជា 300 នាក់ខ្ញុំសូមសេចក្តីអនុគ្រោះពីលោកឲ្យជួយផ្សាយម្ដងទៀតនៅប្រាក់បច្ច័យបុណ្យបូកសរុបទាំងអស់ $8,000 ដែលគណៈកម្មការបានព្រមព្រៀងគ្នាបែងចែកជា3ចំណែកដូចតទៅ 1 ជួនមេដាសពគឺលោកយាយភោគសេ $2,500 ដុល្លារ 2 ជួយឧបត្ថម្ភភរិយាអ្នកស្រីប៊ូរចនានិងបុត្រាទាំង 5 $3,500 ដុល្លារ 3 ត្រៀមបំរុងចូលរួមចំណែកសាងសង់ចេតិយ $2,000 ដុល្លារ គណៈកម្មការនឹងសម្រេចចាត់ចែងផ្ញើប្រាក់នេះចេញក្នុងពេលឆាប់ៗខាងមុខនេះ ជាតំណាងឲ្យគណៈកម្មការខ្ញុំសូមថ្លែងអំណរគុណលោកប្រធានវិទ្យុខ្មែរពិភពលោកយ៉ាងជ្រាលជ្រៅតស្គ្រេគ្រប់រាប់អានភេងអាងបាទលោកអ្នកនាងក៏បានជ្រាបអស់ហើយថានៅលោបងប្អូនខ្មែរអ្នកស្នេហាលោកកែមលីបានស្រាក់ប្រាក់គ្នាបានច្រើនបាន 8,000 ហើយក៏នឹងចែកចេញជា3ផ្នែកដែលជារឿងប្រសើរខ្លាំងណាស់គឺយ៉ាងហោចកុំភ្លេច អ្នកស្រីភោគសេដែលជាម្ដាយហើយនិងបងស្រីប្អូនប្រុសឯនោះ
នៅពេលធ្វើបុណ្យហ្នឹងក៏ចំពាក់លុយចំពាក់កាក់គេទៀតណាខ្ញុំក៏មិនដឹងទេណាเรื่องហ្នឹងឥឡូវបើបានពីប៫០០រៀលទៀតក៏អាចទៅជួយបន្ធូរបន្ថយប្រាក់ដែលចំពាក់គេនោះហើយរឿងត្រៀមបំរុងរៀបចំសាងសង់ចេតិយហ្នឹងក៏ជារឿងកុសលល្អណាស់ព្រោះគួរតែសាងសង់ហើយមិនគួរទុកដូចជាភ្នូររបៀបចិនហ្នឹងទេយ៉ាងណាក៏ដោយយើងមិនឃើញថាប្រជាជនបុត្របុន្ទិញដែលជាអ្នក ចេញគំនិតសាងសង់ចេតិយសាងបណ្ណាល័យកែមលីសាងហាងកាហ្វេកែមលីអីហ្នឹងវិញគម្រោងធំសម្បើមណានិមន្តមកអរិយអង្គាសប្រាក់បានច្រើនតែក៏មិនឃើញទៅចូលរួមពិធីបុណ្យនោះទេមិនដឹងដោយសារហេតុផលអ្វីខលទៅក៏មិនឆ្លើយយ៉ាងណាក៏ដោយខ្ញុំសូមបញ្ជាក់បន្តិចបាទក្រៅពីអបអរសាទរ ចំពោះអ្នករៀបចំពិធីបុណ្យនៅឡូវនៅរដ្ឋម៉ាសាឈូសេតដែលបានស្រាក់ប្រាក់គ្នាជួយដល់គ្រួសារលោកបណ្ឌិតនេះហើយខ្ញុំក៏សូមប្រកាសជម្រាបមកលោកភេងអាងថាសូមមេត្តាកុំផ្ញើលុយតាមរយៈខ្ញុំបាទទៀតឡើយខ្ញុំពិបាកនឹងចាត់ចែងជូនណាស់ផ្ញើលុយពីអាមេរិកមកស្រុកសៀមច្បាប់គេបង្ខំឲ្យ convert បើឲ្យបដូរជាលុយបាតយើងខាតម្ដងទៅហើយដល់យកទៅឲ្យម្ចាស់លុយក៏ត្រូវ convert មកជាលុយដុល្លារទៀតក៏ខាតមករយៈទៀតបាទដើម្បីកុំឲ្យខូចឈ្មោះថាកឹបកេងស៊ីតិចស៊ីទួចអីហ្នឹងខ្ញុំត្រូវចំណាយលុយផ្ទាល់ខ្លួនដើម្បីបំពេញឲ្យគ្រប់លុយដែលគេផ្ញើមកនោះរឿងនេះ វាក៏ម្យ៉ាងទៅហើយມັນជារឿងសំខាន់ប្រមាណទេតែរឿងសំខាន់គឺខាង Western Union ក្តីខាង Homeland Security IRS ក្តីគេអាចនឹងសម្លឹងមើលបាទខ្ញុំនឹងមានឈ្មោះមិនល្អជាមួយនឹង Western Union ដែរព្រោះប្រើសេវារបស់គេគឺប្រើប្រាក់នឹងវាលើសអាកំណត់ដែលគេដាក់នោះ ឥឡូវហ្នឹងគេលេងឲ្យប្រើទៅហើយខ្ញុំខ្លាចថាវានឹងមានរឿងជាមួយនឹង IRS ជាមួយ Homeland Security បាទគេថាយើងលាងប្រាក់ក៏ខ្វក់ឬស្អីហ្នឹងដូច្នេះសូមអភ័យទោសទៅចុះបើអាចធ្វើទៅបានហើយបើប្រាថ្នាចង់ផ្ញើប្រាក់ទៅអ្នកស្រីប៊ូរចនាលោកអ្នកនាងអាចតាក់ទងជាមួយនឹងអ្នកស្រីដោយត្រង់តាមរយៈ Messenger ក្នុង Facebook បាទចូលទៅក្នុង Facebook ទៅ រហើយក្នុង search box ទៅសេឈ្មោះរបស់អ្នកស្រីថារចនាប៊ូឬប៊ូរចនាហ្នឹងក៏ច្បាស់ជានឹងឃើញเพจរបស់អ្នកស្រីចេញមកហើយសេតេតតងឬ call និយាយគ្នាក៏បានបាទកាន់តែយើង connect គ្នាទៅប្រាប់ថាមានលុយផ្ញើមកតែប៉ុណ្្នឹងក៏បានការហើយរហើយចង់ផ្ញើល្មិចស្អីតេតតងគ្នាល្មិចសូមអញ្ជើញណា សូមជម្រាបថាអ្នកស្រីប៊ូរចនានៅបាងកកនៅឡើយឥឡូវនឹងផ្លាស់ទីកន្លែងស្នាក់នៅចុះឡើងបាទត្រូវចំណាយលុយជួលផ្ទះជួលអីនឹងច្រើនរឿងប្រាក់ចំណាយនឹងអ្នកស្រី នឹងកូន 5 នាក់នឹងត្រូវចាយប្រាក់ច្រើនបាទដូច្នេះបើបងប្អូនខ្មែរណាជួយបានក៏ជួយតម្រឹមនឹងបានធ្វើដំណើរទៅប្រទេសទី 3 ពេលនេះខ្ញុំសួរទៅក៏ប្រាប់ថាមិនអាចប្រាប់បានបាទគេឲ្យទុកជាការសម្ងាត់បាទចំពោះលោកអ្នកនាងដែលត្រូវការផ្ញើប្រាក់ទៅម្ដាយរបស់លោកកែមលែងអ្នកស្រីពុកសេអាចតេតតងជាមួយនឹងបងស្រីរបស់លោកគឺអ្នកស្រីកែមថាវីហើយទូរស័ព្ទរបស់អ្នកស្រីគឺ 0168681 0168681 ស្រុកខ្មែរបាទ តើតោងគ្នាទៅហើយផ្ញើលុយតាមបងតាមអីយ៉ាងម៉េចល្មមហ្នឹងក៏និយាយគ្នាទៅតាមហ្នឹងទៅគំថាខ្ញុំចិត្តអាក្រក់ចិត្តចង្អៀតឬស្អីនោះតែខ្ញុំមានហេតុផលខាងសុវត្ថិភាពផ្ទាល់ខ្លួនរបស់ខ្ញុំផងដែរបាទយកស្រួល please just leave me alone បើប្រាថ្នាចង់ឲ្យខ្ញុំផ្សព្វផ្សាយខ្ញុំក៏នឹងផ្សព្វផ្សាយជូនបាទអត់មានបញ្ហាទេកាន់តែផ្ញើសេចក្តីលំអិតមកដូចជាសម្បត្តិរបស់លោកភេងអាងជាដើម ឲ្យខ្ញុំផ្សាយ10ដងខ្ញុំក៏ធ្វើបានគ្រាន់តែថារឿងលុយហ្នឹងវាបើផ្ញើមកឲ្យខ្ញុំអីទេលុយខ្ញុំចាយអូខេតិចតាក់ខ្ញុំចិត្តចង្អៀតចិត្តអី
แต่ท่ากับท่าไปจ้ะแต่ปัญหาเวียนบ่ะสมอคุณ